សើរដំកើងទ្រង់ពួកកូនមានចិត្តតែមួយរួបរួមគ្នាដោយអំណរហើយសប្បាយចូលមកចំពោះទ្រង់ហើយសរសើរដំកើងទ្រង់ថ្វាយបង្គំទ្រង់ហើយមានចិត្តតែមួយត្រៀមជាស្រេចក្នុងការទទួលព្រះបន្ទូលនៃទ្រង់ជាអាហារជីវិតដល់នៅអស់កលជានិច្ចនេះជាបំណងប្រាតីនៃទ្រង់ដែលទ្រង់សពប្រាតីប្រទានព្រះបន្ទូលមកកាន់កូនទាំងអស់គ្នាជាអាហារជីវិតហើយឲ្យកូនបានរស់នៅអស់កលជានិច្ចនៅឯនគរស្ថានសួគ៌សូមឲ្យពួកកូនជារាជរបស់ទ្រង់ហើយរស់តាមបំណងព្រះហត្ថីនៃទ្រង់ហើយត្រៀមជាស្រេចទទួលព្រះបន្ទូលហើយឲ្យជីវិតកូនបានរស់នៅជាមួយទ្រង់សូមគុំក្រងពួកកូនទាំងអស់គ្នានៅទីនេះកុំឲ្យចាញ់បញ្ឆោតសេចក្តីល្បួងសាតាំងដោយបដិសេធមិនទទួលព្រះបន្ទូលនៃទ្រង់ឡើយតែសូមឲ្យអំណរក្នុងការទទួលយកព្រះបន្ទូលកូនសូមអធិដ្ឋានសូមព្រះចេស្តានៃព្រះវិញ្ញាណទ្រង់គឺជាព្រះវិញ្ញាណបរិសុទ្ធដឹកនាំពួកកូនទាំងអស់គ្នាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គយើងមានអំណរអសប្បាយសេចក្តីអំណរជាផលផ្លែនៃព្រះវិញ្ញាណសេចក្តីអំណរគឺអស់អ្នកណាដែលបានកើតជាថ្មីព្រះសព្វហត្ថីឲ្យយើងដោះមនុស្សចាស់ឲ្យយើងជាមនុស្សថ្មីដើម្បីឲ្យជីវិតយើងមានអំណរត្បិតព្រះអង្គជ្រាបថាជីវិតចាស់យើងនៅក្រោមអំណាចសាតាំងបានជាព្រះអង្គសព្វហត្ថីឲ្យយើងបានកើតជាថ្មីកុំឲ្យក្រោមអំណាចសាតាំងទៀតតែក្រោមអំណាចរបស់ព្រះក្រោមអំណាចរបស់ព្រះយើងនឹងទទួលបានសេចក្តីស្រឡាញ់អំណរអសប្បាយព្រះសព្វហត្ថីហើយមានបំណងល្អដល់យើងគ្មានឪពុកម្ដាយណាដែលមានចិត្តចង់សម្លាប់ឬក៏បំផ្លាញកូនឬក៏ចង់ឃើញកូនជួបសេចក្តីអាក្រក់អន្តរាយវិនាសនោះទេគ្មានឡើយឯព្រះដូចគ្នាព្រះដែលបង្កើតយើងហើយទ្រង់រ៉ាប់រងយើងធានារ៉ាប់រងយើងឲ្យតែយើងមកឯព្រះអង្គជឿដល់ព្រះអង្គសង្ឃឹមដល់ព្រះអង្គហើយស្រឡាញ់ដល់ព្រះអង្គហើយធ្វើតាមព្រះអង្គព្រះអង្គនឹងដោះយើងរួចហើយនឹងឲ្យជីវិតថ្មីដល់យើងប្រទានជីវិតថ្មីឲ្យយើងគឺជាជីវិតដែលមានសេចក្តីស្រឡាញ់អំណរហើយសប្បាយរីករាយនេះជាព្រះហត្ថីនៃព្រះដែលមានចំពោះយើងគ្មានឪពុកណាចង់ឃើញកូនមានទុក្ខទេហើយក៏គ្មានឪពុកម្ដាយណាចង់ឃើញកូនទឹកភ្នែកដែរហើយព្រះដូចគ្នាព្រះចង់ឃើញយើងដែលមានសេចក្តីស្រឡាញ់ហើយអំណរសេចក្តីស្រឡាញ់អំណរលើកតែយើងបានកើតជាថ្មីការកើតជាថ្មីគឺវិញ្ញាណនៅក្នុងរូបកាយស្រឡាញ់ព្រះស្រឡាញ់ព្រះជីវិតចាស់យើងគឺវិញ្ញាណនៅក្នុងរូបកាយដែលមានចិត្តគំនិតអត់ស្រឡាញ់ព្រះទេដើម្បីឲ្យបានកើតជាថ្មីលើកតែវិញ្ញាណយើងចិត្តយើងគំនិតយើងស្រឡាញ់ព្រះស្រឡាញ់ព្រះបើមិនស្រឡាញ់ព្រះទេជីវិតចាស់យើងដែលវិញ្ញាណនៅក្នុងរូបកាយយើងនៅក្រោមអំណាចសាតាំងព្រះអង្គជាថាជីវិតចាស់យើងនៅក្រោមអំណាចសាតាំងគឺទុក្ខសោកទុក្ខវេទនាដោយព្រោះបាបចឹងមែនអត់បានជាព្រះអង្គផ្ដាច់បាបឲ្យយើងជឿដល់ព្រះអង្គហើយស្រឡាញ់ដល់ព្រះអង្គសង្ឃឹមដល់ព្រះអង្គទុកចិត្តដល់ព្រះអង្គជឿទុកចិត្តសង្ឃឹមលើព្រះអង្គនេះជាបំណងផាតិព្រះដែលចង់ឲ្យយើងរួចពីបាបហើយព្រះអង្គមានផែនការផ្ដាច់បាបយើងរួចជាស្រេចដង្វាយលុះបាបសម្រាប់យើងមានជាស្រេចមុននឹងព្រះអង្គហៅយើងមកឲ្យព្រះអង្គព្រះអង្គបងថ្លៃបាបសម្រាប់យើងរួចជាស្រេចមុននឹងព្រះអង្គបើកទ្វារឬក៏បើកផ្លូវឲ្យយើងមកឯព្រះយេស៊ូវព្រះអង្គបានបងថ្លៃបាបរួចជាស្រេចមិនមែនឲ្យយើងមកហើយបានជាព្រះអង្គធ្វើការដើម្បីសង្គ្រោះយើងជាក្រោយដើម្បីដោះស្រាយបាបយើងជាក្រោយនោះទេមិនមែនចឹងទេព្រះអង្គបានធ្វើជាស្រេចគឺជាការដែលបងថ្លៃបាបយើងបានជាព្រះអង្គមិនស្ទាក់ស្ទើរក្នុងការហៅយើងជាកូនរាល់គ្នាមកឯព្រះអង្គឡើយដោយព្រោះព្រះអង្គមានដង្វាយសម្រាប់យើងដង្វាយលុបបាបសម្រាប់យើងបើសិនជាបងប្អូនអត់មានអ្វីសោះបងប្អូនហ៊ានហៅគេមកឯយើងអត់អត់ទេលើកតែយើងមានសមត្ថភាពទៅហៅគេមកនៅជាមួយឬក៏មកឯយើងយើងអាចធានារ៉ាប់រងគេបានលើកតែយើងមានគ្រប់យ៉ាង ចុះបើយើងអត់មានអ្វីសោះហើយយើងហ៊ានហៅគេមកនៅជាមួយយើងអត់អត់ទេព្រះយេស៊ូវដូចគ្នាបើព្រះអង្គមិនអាចជួយបាបយើងបានព្រះអង្គក៏មិនហ៊ានហៅយើងមកឲ្យព្រះអង្គដែរអាមែនអត់ព្រះអង្គហ៊ានហៅមកយើងហៅយើងមកឲ្យព្រះអង្គដោយព្រោះព្រះអង្គមានគ្រប់យ៉ាងសម្រាប់យើងមានទាំងដង្វាយលូបាបសម្រាប់យើងផ្ដាច់បាបយើងហើយព្រះអង្គមានអំណាចចេស្តាហើយមានគ្រប់យ៉ាងដើម្បីផ្ដល់ឲ្យយើងដែលមកឲ្យព្រះអង្គហើយយើងមកឲ្យព្រះអង្គមិនខកចិត្តខកបំណងមុននឹងព្រះអង្គត្រាស់ហៅយើងមកឲ្យព្រះអង្គមុនព្រះអង្គហៅយើងទាំងអស់គ្នាមកឲ្យព្រះអង្គព្រះអង្គមានគ្រប់យ៉ាងសម្រាប់យើងបញ្ហាទី1បាបព្រះអង្គរៀបចំសម្រាប់យើងរួចជាស្រេចការសង្កត់របស់ព្រះអង្គនៅលើឈើឆ្កាងដង្វាយលូបាបមុននឹងព្រះអង្គហៅយើងមកព្រះអង្គមានដង្វាយលូបាបសម្រាប់យើងជាស្រេចមករួចពីបាបមិនមកឲ្យជាប់បាបដដែលទេអត់ទេអាមែនអរគុណព្រះយើងចូលអំណរអសប្បាយកុំស្ទាក់ស្ទើរក្នុងការដែលព្រះអង្គហៅយើងត្រាស់ហៅយើងឬក៏បើកផ្លូវឲ្យយើងមកឲ្យព្រះអង្គកុំស្ទាក់ស្ទើរអាមែនកុំស្ទាក់ស្ទើរក្នុងការដែលមកឲ្យព្រះអង្គព្រះអង្គបើកផ្លូវឲ្យយើងដំណឹងល្អផ្សាយទៅហើយយើងកុំស្ទាក់ស្ទើរមកព្រះអង្គហើយយើងកុំស្ទាក់ស្ទើរក្នុងការដែលព្រះអង្គថាកូនស្រឡាញ់បងប្អូនឪពុកម្ដាយសាច់ញាតិមិត្តភ័ក្តិឬក៏អ្នកផ្សេងហៅមកព្រះអង្គដែរព្រះអង្គមិនមែនត្រឹមតែហៅយើងតែប៉ុណ្ណោះព្រះអង្គមិនមែនត្រឹមតែអញ្ជើញយើងតែប៉ុណ្ណោះប៉ុន្តែព្រះអង្គក៏ឲ្យយើងស្គាល់ណាអញ្ជើញមកប្រមាណក៏បានដែរទាំងអស់ក៏បានដែរទាំងពាន់ទាំងម៉ឺនទាំងសែនទាំងលានមកឲ្យព្រះអង្គក៏បានដែរព្រះមានសមត្ថភាពព្រះចេស្តាគ្រប់គ្រាន់គ្រប់គ្រាន់ដើម្បីសង្គ្រោះយើងជួយយើងទាំងអស់គ្នាទោះបើមនុស្សមានបាបម្នាក់ពីរនាក់5នាក់10នាក់ឬក៏100នាក់1000នាក់មកឲ្យព្រះអង្គគឺព្រះអង្គមានអំណាចគ្រប់គ្រាន់ក្នុងការអត់ទោសបាបដង្វាយរបស់ព្រះអង្គដង្វាយលូបាបរបស់ព្រះអង្គគឺសម្រាប់លោកីទាំងមូលលោកីទាំងមូលអញ្ចឹងអ្នករាល់គ្នានឹងខ្ញុំកុំស្ទាក់ស្ទើរក្នុងការមកព្រះអង្គហើយកុំស្ទាក់ស្ទើរក្នុងការអញ្ជើញអ្នកដែលយើងស្គាល់ឬក៏ក្រុមគ្រួសារយើងមកឲ្យព្រះយេស៊ូវដែរព្រោះព្រះអង្គមិនមែនជួយបានត្រឹមតែយើងទេហើយការជួយរបស់ព្រះអង្គការសង្គ្រោះរបស់ព្រះអង្គមិនមានដែនកំណត់អត់កំណត់ថាតើតែ1000នាក់ឈប់ចូលទេ10000នាក់ឈប់ទទួលទេមនុស្សមានកំណត់មានចំនួនកំណត់ការជួយរបស់មនុស្សមានកំណត់តែការជួយរបស់ព្រះអង្គដែលសង្គ្រោះយើងរួចពីបាបអត់មានដែនកំណត់ប្រហែលអ្នកក៏បានដែរឲ្យតែមនុស្សមានបាបនេះហើយជាព្រះពរព្រះគុណដែលព្រះផ្ដល់ឲ្យយើងទាំងអស់គ្នាគ្មានអ្នកណាដូចទ្រង់ឡើយមានតើមានមនុស្សណាដែលដង្ហើយហៅមនុស្សឲ្យមកនៅជាមួយគេហើយគេធានារ៉ាប់រងអំពីដំណើរជីវិតយើងអត់មានដូចព្រះយេស៊ូវទេទោះស្ដេចម៉ឺនមន្ត្រីក៏ដោយគេមានតែគេទៅគេដែរនឹកឃើញពួកយើងត្រូវការមនុស្ស1000នាក់នៅមួយខ្ញុំដេកស៊ីមួយខ្ញុំហើយសប្បាយមួយខ្ញុំហើយរស់នៅស្រួលមួយខ្ញុំគេរ៉ាប់រងអត់ហើយរ៉ាប់រងទាំងសាច់ឈាមរ៉ាប់រងទាំងវិញ្ញាណបាទទៅដេកស៊ីសប្បាយមួយខ្ញុំហើយទៅឋានសួគ៌មកឲ្យខ្ញុំរួចពីបាបហើយរស់នៅសុខស្រួលអត់មានអាណារ៉ាប់រងទេប៉ុន្តែបើមកព្រះយេស៊ូវព្រះអង្គរ៉ាប់រងយើងទាំងអស់គ្នាចឹងបានជាយើងកុំឲ្យស្ទាក់ស្ទើរក្នុងការមកព្រះអង្គឥឡូវនេះយើងនឹងទទួលព្រះបន្ទូលរបស់ព្រះបាទជាអាហារជីវិតដែលនៅអស់កលជានិច្ចយើងនឹងសិក្សាចំណងជើងលក្ខណៈសម្គាល់វិញ្ញាណអរិយសាតាំងលក្ខណៈសម្គាល់វិញ្ញាណអរិយសាតាំងយូហានដំណឹងល្អជំពូក8ខ44ខ45គម្ពីរដំណឹងល្អយូហានជំពូក8ខយូហានជំពូក8ខ44ដល់ខ45បាទយើងចាប់ផ្ដើមខ44ចាប់ផ្ដើមខ44ទៅបាទមាននៅលើទូរទស្សន៍បាទឥឡូវយើងចាប់ផ្ដើមខ44អ្នករាល់គ្នាមានអរិយសាតាំងជាឪពុក ហើយអ្នករាល់គ្នាចូលចិត្តធ្វើតាមតណ្ហាដែលគាប់ចិត្តដល់ឪពុករបស់អ្នកវាជាអ្នកសម្លាប់គេតាំងពីដើមមកវាមិនបាននៅជាប់ក្នុងសេចក្តីពិតព្រោះគ្មានសេចក្តីពិតនៅក្នុងវាទេកាលណាវាពោលពាក្យភូតភរនោះដុសចេញអំពីចិត្តវាមកត្បិតវាជាអ្នកកំពូតហើយជាឪពុកនៃសេចក្តីនោះឯងខ45ដោយព្រោះតែខ្ញុំនិយាយសេចក្តីពិតបានជាអ្នករាល់គ្នាមិនជឿខ្ញុំបាទនេះជាព្រះបន្ទូលយើងពីខហើយយើងនឹងចូលខបន្ទាប់ទៀតប៉ុន្តែឥឡូវយើងសិក្សាអំពីលក្ខណៈសម្គាល់លក្ខណៈរបស់សាតាំងយើងមើលខ44ព្រះយេស៊ូវនេះជាព្រះបន្ទូលរបស់ព្រះយេស៊ូវដែលព្រះអង្គបាននិយាយទៅកាន់ពួកអាចារ្យពួកផាស៊ីដែលគេចោទប្រកាន់ព្រះអង្គជាអរិយជាមេអរិយហើយគេមិនទទួលព្រះបន្ទូលរបស់ព្រះអង្គនៅអ្វីដែលព្រះអង្គមានបន្ទូលទៅកាន់គេហើយគេបដិសេធគេមិនជឿហើយក៏គេតតាំងហើយព្រះយេស៊ូវមានបន្ទូលថាអ្នករាល់គ្នាមានអរិយសាតាំងជាឪពុកហើយអ្នករាល់គ្នាចូលចិត្តធ្វើតាមតណ្ហាដែលគាប់ចិត្តដល់ឪពុករបស់អ្នកវាជាអ្នកសម្លាប់គេតាំងពីដើមមកវាមិនបាននៅជាប់ក្នុងសេចក្តីពិតព្រោះគ្មានសេចក្តីពិតនៅក្នុងវាទេកាលណាវាពោលពាក្យភូតភរនោះដុសចេញអំពីចិត្តវាមកត្បិតវាជាអ្នកកំពូតហើយជាឪពុកនៃសេចក្តីនោះឯងនេះជាលក្ខណៈរបស់សាតាំងហើយព្រះយេស៊ូវបានបំភ្លឺយើងទាំងអស់គ្នាជារាជរបស់ព្រះអង្គឲ្យស្គាល់ទី1ព្រះអង្គឲ្យស្គាល់ថាព្រះអង្គរាជរបស់ព្រះអង្គស្គាល់ព្រះអង្គរាជរបស់ព្រះអង្គកូនព្រះអង្គស្គាល់ឪពុកស្គាល់ព្រះអង្គជាព្រះជាឪពុកដែលបង្កើតយើងព្រះបន្ទូលទាំងមូលព្រះយេស៊ូវយាងមកដើម្បីមនុស្សដឹងថាព្រះបង្កើតមនុស្សព្រះបង្កើតយើងឲ្យមនុស្សស្គាល់ព្រះឲ្យច្បាស់ព្រះអង្គជាពន្លឺនៃលោកនៃលោកីជាពន្លឺនៃមនុស្សហើយតាមរយៈពន្លឺនៃព្រះគឺការបំភ្លឺដោយព្រះបន្ទូលពន្យល់ដើម្បីឲ្យមនុស្សរបស់ព្រះអង្គកុំឲ្យនៅក្នុងសេចក្តីងងឹតសេចក្តីងងឹតមានន័យថាសាតាំងដឹកនាំហើយយើងអត់ស្គាល់ព្រះហើយប្រព្រឹត្តការអាក្រក់ទៅតាមសាតាំងដឹកនាំនេះហៅថាសេចក្តីងងឹតព្រះយេស៊ូវយាងមកជាពន្លឺដល់រាជរបស់ព្រះព្រះអង្គជាឪពុកនៃមនុស្សដែលបានបង្កើតមនុស្សដែលមនុស្សមិនបានស្គាល់ព្រះដែលជាឪពុកអញ្ចឹងព្រះអង្គមកដើម្បីបំភ្លឺកូនរបស់ព្រះអង្គតាមរយៈព្រះបន្ទូលពន្យល់ណែនាំទូមានព្រានប្រដៅឬក៏បង្ហាត់បងរៀនដើម្បីឲ្យរាជរបស់ព្រះភ្លឺហើយយល់ដោយព្រោះគេនៅក្នុងអំណាចនៃសេចក្តីងងឹតគឺមានអរិយសាតាំងជាឪពុកគេដែលគេបាបចំពោះព្រះហើយគេបដិសេធព្រះលោកីទាំងមូលងងឹតនៅក្រោមអំណាចសាតាំងដូចជាគម្ពីរ1យូហានជំពូក5ខ19អញ្ចឹងបានបញ្ជាក់ថាលោកីទាំងមូលដេកក្នុងឱវាទនៃមេកំណាចលោកីទាំងមូលដល់ពេលដែលនិយាយលោកីទាំងមូលគឺសំដៅទៅលើមនុស្សទាំងអស់នៅលើផែនដីនៅក្រោមអំណាចសាតាំងលោកីទាំងមូលមិនមែនតែកម្ពុជាទេទាំងអស់ហើយគម្ពីររ៉ូមជំពូក3:23បានសម្ដែងថាម៉េចគ្រប់គ្នាមានបាបខ្វះមិនដល់សេរីល្អខ្វះមិនដល់សេរីល្អតើអ្វីទៅសេរីល្អគឺសេរីល្អគឺកូនព្រះដ៏បរិសុទ្ធដំកើងព្រះយើងអត់មានសោះចូលបាបក្នុងជីវិតấyមានអីដំកើងព្រះមានអីស្រឡាញ់គ្នាកើតមានអីសេរីល្អថ្វាយទៅព្រះកើតគ្រប់គ្នាមានបាបខ្វះមិនដល់សេរីល្អអត់មានសេរីល្អអត់មានការល្អអត់មានសេចក្តីស្រឡាញ់ណាចំពោះព្រះទេអញ្ចឹងបានជាព្រះអង្គយាងមកដើម្បីបំភ្លឺមនុស្សរបស់ព្រះឲ្យស្គាល់ព្រះអង្គស្គាល់ព្រះអង្គថាព្រះអង្គជាព្រះនៃគេជាឪពុកនៃគេឪពុកនៃយើងឪពុកនៃយើងទាំងអស់គ្នានៅទីនេះព្រះបន្ទូលរបស់ព្រះក៏បំភ្លឺយើងដែរថាព្រះអង្គជាព្រះមិនមែនតែព្រះអ៊ីស្រាអែលតែព្រះមនុស្សគ្រប់ជាតិសាសន៍មនុស្សគ្រប់ជាតិសាសន៍កើតឡើងតាមរយៈអាដាមតែម្នាក់ហើយយើងក៏ជាពូជពងអាដាមដែរមនុស្សទាំងអស់កើតចេញពីអាដាមដែលបាបការដែលអាដាមល្មើសច្បាប់ហើយបាបតាមរយៈអាដាមរៀលដាមមកដល់យើង ប៉ុន្តែតាមរយៈព្រះយេស៊ូវព្រះវរបិតាស្រឡាញ់មនុស្សលោកដល់ម្ល៉េះព្រះអង្គស្រឡាញ់រាជរបស់ព្រះអង្គស្រឡាញ់កូនរបស់ព្រះអង្គមិនចង់ឲ្យវិនាសទេមិនចង់ឲ្យស្លាប់ដោយព្រោះបាបជាប់ទោសបោះចូលបឹងភ្លើងទេចឹងព្រះអង្គស្រឡាញ់មនុស្សលោកជាខ្លាំងដល់ម្ល៉េះបានជាព្រះប្រទានព្រះយេស៊ូវហើយព្រះយេស៊ូវយាងមកបំភ្លឺយើងបំភ្លឺយើងបំភ្លឺដោយរបៀបណាបង្រៀនពន្យល់ទូមានព្រានបដៅដោយពេលវេលានេះដែរព្រះបន្ទូលរបស់ព្រះដដែលព្រះបន្ទូលដែលព្រះអង្គមានវត្តមានជាង2000ឆ្នាំមុនដែលព្រះអង្គមានវត្តមាននៅលើផែនដីហើយព្រះបន្ទូលរបស់ព្រះអង្គបានផ្សាយទៅកាន់មនុស្សនិយាយទៅកាន់មនុស្សនិយាយទៅកាន់រាជរបស់ព្រះអង្គឲ្យយល់ថាអ្នករាល់គ្នាងងឹតអ្នករាល់គ្នាមានបាបហើយអ្នករាល់គ្នាបដិសេធខ្ញុំទៀតដោយព្រោះអរិយសាតានព្រះយេស៊ូវបានពន្យល់ឬក៏បំភ្លឺឲ្យយើងយល់ពីហេតុផលថាយើងបដិសេធព្រះមិនព្រមទទួលស្គាល់ព្រះមិនបានស្រឡាញ់ព្រះគឺត្រង់ថាយើងមានអរិយសាតានតាមរយៈព្រះបន្ទូលរបស់ព្រះយេស៊ូវបំភ្លឺយើងឲ្យយល់ថាយើងអាក្រក់ហើយមានបាបយើងដែលចាស់ឈឺស្លាប់ដោយព្រោះបាបចឹងយើងអត់មានចម្លើយទេគ្រប់គ្នាអត់មានចម្លើយទេរស់នៅដឹងតែចាស់ឈឺស្លាប់ហ្នឹងគេដឹងតែប៉ុណ្្នឹងប៉ុន្តែគេអត់ដឹងហេតុផលទេថាហេតុផលអីបានគេកើតមកត្រូវចាស់អញ្ចឹងត្រូវឈឺទៅស្លាប់អញ្ចឹងគេអត់ដឹងទេតែយើងវិញបានដឹងដឹងដោយសារអីព្រះយេស៊ូវដែលយាងមកហើយគ្រប់ទាំងព្រះបន្ទូលរបស់ព្រះយេស៊ូវបានកត់ទុកទាំងអស់អ្នកណាឲ្យកត់ទុកព្រះវិញ្ញាណព្រះវិញ្ញាណដែលដឹកនាំព្រះយេស៊ូវហើយព្រះវិញ្ញាណដែលដឹកនាំព្រះយេស៊ូវឲ្យធ្វើគ្រប់ការទាំងអស់ហើយព្រះវិញ្ញាណដដែលឲ្យសិស្សព្រះយេស៊ូវនឹងគឺកត់ទុកទាំងអស់នៅកិច្ចការដែលព្រះយេស៊ូវធ្វើប្រយោជន៍អីប្រយោជន៍ដល់មនុស្សគ្រប់ទាំងដំណរគ្រប់ទាំងមនុស្សទាំងអស់កត់ទុកមិនមែនសម្រាប់តែស្ដេចទេសម្រាប់តែអ្នកមានសម្រាប់តែអ្នកស្អាតទេតែសម្រាប់មនុស្សមានបាបទាំងអស់សម្រាប់មនុស្សទាំងអស់ហើយព្រះបន្ទូលនោះនឹងឲ្យមនុស្សរស់ទាំងអស់អ្នកណាដែលទទួលមនុស្សណាដែលទទួលនឹងរស់ទាំងអស់តែអ្នកណាដែលមិនទទួលគឺស្លាប់ទាំងអស់អត់យល់ទេអត់យល់មនុស្សទេមិនថាអ្នកមានអ្នកក្រទេអ្នកក្រក៏ដោយតែអត់ទទួលព្រះបន្ទូលគឺស្លាប់អ្នកមានអ្នកក្របើអត់ទទួលទានអាហារអត់ផឹកទឹកអត់ហូបបាយគឺត្រូវតែស្លាប់សាច់ឈាមក៏ដូចគ្នាដែរមិនញ៉ាំមិនហូបមិនផឹកអាហ្នឹងគឺស្លាប់ដូចគ្នាមែនអត់ព្រះបន្ទូលដូចគ្នាថត់ស្គមមានក្រតែអត់ហូបអត់ផឹកគឺស្លាប់មានក្រថត់ស្គមសខ្មៅតែអត់ទទួលព្រះបន្ទូលគឺស្លាប់ទទួលរស់ទទួលព្រះបន្ទូលរស់ព្រះបន្ទូលនៃព្រះនាំឲ្យមានជីវិតជាអាហារជីវិតហើយព្រះយេស៊ូវបានយាងមកព្រះបន្ទូលបានបំភ្លឺយើងព្រះបន្ទូលបានបំភ្លឺយើងព្រះយេស៊ូវយាងមកបំភ្លឺយើងឲ្យដឹងថាយើងដែលបាបដោយសារអរិយសាតាំងតាំងពីឪពុកដើមយើងមកអាដាមមកម្ល៉េះហើយតដល់កូនចៅអាដាមរហូតដល់យើងគ្រប់គ្នាដែលគេចចេញពីព្រះគេចចេញរត់ចេញបដិសេធមិនទទួលព្រះមិនព្រមស្គាល់ព្រះដែលបង្កើតខ្លួនគឺដោយសារអរិយសាតាំងអ្នករាល់គ្នាមានអរិយសាតាំងត្រង់ថាមនុស្សឬក៏ព្រះយេស៊ូវនិយាយទៅកាន់អ៊ីស្រាអែលពួកសាសយូដាជារាជរបស់ព្រះអង្គពូជអាប់រ៉ាហាំអ៊ីសាកយ៉ាកុបអ៊ីស្រាអែលបែងចែកអ៊ីស្រាអែលទៅជាពូជយូដាពូជអ៊ីស្រាអែលហើយគ្រប់យ៉ាងគឺសិតតែជារាជរបស់ព្រះព្រះយេស៊ូវបានយាងមកក្នុងពូជលួងដាវីតតាមរយៈសេចក្តីសន្យាដែលព្រះតាំងសញ្ញាជាមួយអាប់រ៉ាហាំប៉ុន្តែតាមរយៈព្រះយេស៊ូវបានធ្វើគ្រប់កិច្ចការនៅលើឈើឆ្កាងហើយព្រះអង្គបានសគត់បងថ្លៃបាបដល់លោកីទាំងមូលទៅជាតិសាសន៍ដទៃទទួលបានសេចក្តីសង្គ្រោះជាក្រោយអ៊ីស្រាអែលទទួលបានសេចក្តីសង្គ្រោះជាមុនព្រះវរបិតាចាត់មកអ៊ីស្រាអែលក្នុងពូជលួងដាវីតជាមុនដោយព្រោះមានសេចក្តីតាំងសញ្ញាជាមួយអាប់រ៉ាហាំប៉ុន្តែនៅពេលដែលព្រះអង្គសគត់នៅលើឈើឆ្កាងព្រះឡើយរបស់ព្រះអង្គ បងថ្លៃបាបដល់លោកីទៅសាសដតីមានទទួលបានសេចក្តីសង្គ្រោះយើងទទួលបានសេចក្តីសង្គ្រោះនៅពេលដែលព្រះអង្គសគត់នៅលើឈើឆ្កាងហើយអ្នកណាដែលជឿដល់ព្រះយេស៊ូវមានចំណែករួមជាមួយអាប់រ៉ាហាំបានពោលជាមួយអាប់រ៉ាហាំជាពូជរួមជាមួយលោកអាប់រ៉ាហាំដែរពូជអ៊ីស្រាអែលដែរជាប់សាច់ជាប់ឈាមជាមួយអ៊ីស្រាអែលដែរតាមរយៈព្រះយេស៊ូវព្រោះនៅពេលដែលព្រះអង្គប្រទានអំណាចឲ្យយើងជាកូនហើយព្រះអង្គមានសញ្ជាតិអ៊ីស្រាអែលអញ្ចឹងយើងជាកូនព្រះយេស៊ូវព្រះអង្គប្រទានអំណាចជាកូនរបស់ព្រះហើយជាប់សាច់ជាប់ឈាមជាមួយអ៊ីស្រាអែលដែរខាងឯវិញ្ញាណសាច់ឈាមយើងជាតិសាសន៍ដទៃតែខាងឯវិញ្ញាណយើងជាកូនព្រះជាតិសាសន៍អ៊ីស្រាអែលខាងឯវិញ្ញាណទទួលពោទទួលមរតកជាមួយអាប់រ៉ាហាំដែរបាទអញ្ចឹងព្រះយេស៊ូវយាងមកផែនដីក្នុងគោលបំណងពីរតែពីរទី1ឲ្យយើងស្គាល់ព្រះអង្គឲ្យយើងទាំងអស់គ្នាស្គាល់ខ្លួនឯងជានរណាហើយឲ្យស្គាល់ព្រះអង្គជានរណាព្រះអង្គជាម្ចាស់នៃយើងដែលបង្កើតយើងទី1សំខាន់គឺឲ្យមនុស្សស្គាល់ព្រះអង្គសំខាន់ទី1ដែលមនុស្សមានបាបមិនស្គាល់ព្រះមែនអត់ទី1យើងពីមុនស្គាល់ព្រះអត់នៅពេលមានបាបខ្ញុំអត់ស្គាល់ព្រះទេមនុស្សមានបាបមិនស្គាល់ព្រះទេមនុស្សដែលមានអរិយសាតាំងអត់ស្គាល់ព្រះទេសូម្បីតែព្រះមកចំពោះគេក៏បដិសេធដែរយើងមើលគម្ពីរនៅពេលដែលព្រះយេស៊ូវបានយាងមកអ៊ីស្រាអែលពួកសាសយូដាពួកសក្រាចពួកអាចារ្យពួកផាស៊ីពួកគេជាជាតិសាសន៍អ៊ីស្រាអែលដែលដើរជាមួយព្រះតាំងពីអាយកោគេគង់តែគេនៅតែមិនស្គាល់ព្រះយេស៊ូវនៅពេលដែលព្រះយេស៊ូវយាងមកហើយបំភ្លឺគេនៅតែគេពិបាកស្ដាប់ពិបាកយល់ហើយព្រះយេស៊ូវគោលដៅរបស់ព្រះអង្គមកគឺឲ្យមនុស្សស្គាល់ព្រះអង្គឲ្យអ៊ីស្រាអែលស្គាល់ព្រះអង្គជាព្រះរាជបុត្រានៃព្រះដែលព្រះបានប្រទានមកសង្គ្រោះគេឲ្យរួចផុតពីក្រឹតពីនៃអញ្ចឹងគោលដៅរបស់ព្រះយេស៊ូវយាងមកគឺឲ្យមនុស្សស្គាល់ព្រះអង្គថាជានរណាគឺជាព្រះរាជបុត្រានៃព្រះដែលសង្គ្រោះមនុស្សឲ្យរួចផុតពីបាបជាដំណឹងល្អដល់លោកីជាដំណឹងល្អដល់មនុស្សបាបដែលត្រូវស្លាប់ជាប់ទោសបោះចូលបឹងភ្លើងដំណឹងល្អដល់យើងអត់ដំណឹងល្អអត់ជាពិសេសយើងជាសាតីដំណឹងល្អណាស់ដំណឹងល្អខ្លាំងណាស់យើងមានពោណាស់យើងទទួលបានដំណឹងល្អដែលព្រះយេស៊ូវប្រទានដល់យើងសម្ដែងសេចក្តីស្រឡាញ់ដ៏ធំធេងបានជាលោកពេត្រុសបានសម្ដែងដែរព្រះគុណដ៏ធ្ងន់យ៉ាងក្រៃលែងធ្ងន់ណាស់ព្រះគុណរបស់ព្រះធ្ងន់ណាស់ដល់យើងផ្ដល់ដល់យើងដែលព្រះអង្គបើកទ្វារបើកផ្លូវចំហឲ្យជាតិសាសន៍ដទៃបានសង្គ្រោះដែរសាវកពលក៏បានសម្ដែងដែរសេចក្តីអាកំបាំងដែលព្រះបានមិនទាន់បានបើកសម្ដែងពីមុនឥឡូវបើកសម្ដែងនៅជាន់ព្រះវិញ្ញាណបរិសុទ្ធដឹកនាំសាវកពលបានសម្ដែងគឺថាសាសន៍ដទៃបានសង្គ្រោះដែរសាសន៍ដទៃបានសង្គ្រោះដែរមានអំណាចជាកូនរបស់ព្រះហើយទទួលបានព្រះវិញ្ញាណដឹកនាំជាកូនរបស់ព្រះដែលព្រះអង្គស្រឡាញ់ពីដើមមកព្រះអង្គអត់ខ្វល់ខ្វាយសាសន៍ដទៃទេជាសាសន៍ដទៃគឺដាច់ចេញឃ្លាតឆ្ងាយដូចជាគម្ពីរអេភេសូបានសម្ដែងថាម៉េចដាច់ចេញទីទៃឃ្លាតឆ្ងាយហើយអត់ជាប់សាច់ជាប់ឈាមជាមួយជាតិសាសន៍អ៊ីស្រាអែលទេយើងកម្ពុជាឆ្ងាយពីអ៊ីស្រាអែលណាស់យើងមិនបានគោរពព្រះយេហូវ៉ាទេហើយក៏មិនបានថ្វាយបង្គំព្រះយេហូវ៉ាដែរព្រះយើងគឺព្រះថ្មទេមែនទេប្រពៃណីទំនៀមទម្លាប់យើងទេប៉ុន្តែឥឡូវនេះក្នុងព្រះយេស៊ូវយើងត្រឡប់ទៅជាជាប់សាច់ជាប់ឈាមជាមួយជាតិសាសន៍អ៊ីស្រាអែលព្រះអង្គបានតាំងឲ្យមានស្ពានមេត្រីលែងទីទៃលែងឃ្លាតឆ្ងាយតែឥឡូវនៅគៀកកិតហើយចិត្តមិនត្រឹមចិត្តទេនៅជាប់ទៀតមិនត្រឹមចិត្តទេនៅជាប់យល់ពាក្យនៅជាប់ទេព្រះអង្គគង់ក្នុងជីវិតព្រះអង្គគង់ក្នុងចិត្តយើងហើយបំពេញចិត្តយើងបំពេញចិត្តយើងដោយសេចក្តីស្រឡាញ់ ដែលសេចក្តីស្រឡាញ់របស់ព្រះដែលទ្រង់ជាព្រះដែលមានសេចក្តីស្រឡាញ់ហើយព្រះអង្គគង់ក្នុងយើងព្រះអង្គបំពេញយើងដោយសេចក្តីស្រឡាញ់របស់ព្រះអង្គដែរក្នុងចិត្តយើងចឹងឯងគួរឲ្យយើងទទួលនៅព្រះគុណរបស់ព្រះទទួលព្រះយេស៊ូវគោលបំណងដែលព្រះអង្គយាងមកគឺឲ្យមនុស្សស្គាល់ព្រះអង្គថាព្រះអង្គជាព្រះសង្គ្រោះសង្គ្រោះយើងមនុស្សឈឺត្រូវការពេទ្យហើយមនុស្សមានបាបត្រូវការព្រះចឹងព្រះអង្គបំភ្លឺថាគ្រប់គ្នាមានបាបគ្រប់គ្នាមានបាបងងឹតនៅក្រោមអំណាចសាតាំងហើយអាក្រក់ជាមួយព្រះព្រះយេស៊ូវមានបន្ទូលថាម៉េចអ្នករាល់គ្នានឹងស្លាប់ក្នុងអំពើបាបរបស់អ្នកមែនបើមិនជឿថាខ្ញុំជាព្រះព្រះអង្គមិនជឿឲ្យមិនជឿទៀតខ្ញុំជានំប៉័ងជីវិតបាទតាមយ៉ាងគម្ពីរយូហានល្អណាស់បើយើងសិក្សាមើលទៅគឺល្អណាស់ព្រះអង្គមិនជឿឲ្យមិនជឿទៀតបើមិនជឿថាខ្ញុំជាព្រះទេគឺអ្នករាល់គ្នានឹងស្លាប់ក្នុងអំពើបាបនេះព្រះអង្គមកដើម្បីបំភ្លឺយើងថាយើងនឹងស្លាប់យើងនឹងស្លាប់ក្នុងអំពើបាបរបស់យើងបើយើងបដិសេធព្រះយេស៊ូវព្រះអង្គយាងមកដើម្បីបំភ្លឺថាព្រះអង្គតែមួយគត់ជាផ្លូវជាជីវិតជាសេចក្តីពិតសង្គ្រោះយើងគ្មាននាមណាបានប្រទានដល់មនុស្សក្រៅពីព្រះយេស៊ូវទេគម្ពីរបានសម្ដែងអញ្ចឹងមែនអត់ក្រៅពីព្រះនាមព្រះយេស៊ូវកុំរំពឹងថាព្រះណាផ្សេងផ្សេងអត់ទេមានតែមួយអង្គសពថ្ងៃនេះទេគឺព្រះនាមព្រះយេស៊ូវដែលព្រះបានចាត់មកមិនចាត់មក2អង្គ3អង្គ4អង្គ5អង្គ10អង្គ100អង្គទេតែមួយអង្គព្រះនាមព្រះយេស៊ូវព្រះយេស៊ូវបានយាងមកដើម្បីយើងទទួលព្រះនាមព្រះយេស៊ូវប្រងមកដើម្បីបំភ្លឺថាខ្ញុំនឹងឯងជាព្រះជានំប៉័ងជីវិតជាអាហារជីវិតជាអាហារដែលនាំឲ្យបានជីវិតជាព្រះបន្ទូលជាសេចក្តីពិតនៃអ្នកហើយព្រះអង្គឲ្យមនុស្សស្គាល់ព្រះអង្គហើយស្គាល់ថាគេបាបកំពុងខំមួយព្រះនៅពេលដែលគេបដិសេធព្រះព្រះក៏បំភ្លឺថែមទៀតព្រះអង្គជ្រាបចិត្តគេបដិសេធចិត្តគេមិនទទួលព្រះអង្គក៏និយាយទៅកាន់គេបន្ថែមទៀតថាអ្នករាល់គ្នាមានអរិយសាតាំងជាពុកហើយអ្នករាល់គ្នាចូលចិត្តធ្វើតាមតណ្ហាស្អីទៅតណ្ហាដែលគប់ចិត្តដល់ឪពុករបស់អ្នកគប់ចិត្តដល់ឪពុករបស់អ្នកឪពុករបស់អ្នកនៅពេលដែលយើងអត់ជឿដល់ព្រះក្រោមអំណាចសាតាំងធ្វើតាមសាតាំងធ្វើតាមតណ្ហាសាតាំងដឹកនាំបើសិនជាបងប្អូនធ្វើតាមសាតាំងចឹងសាតាំងជាចវាយអ្នកឬក៏ជាឪពុកអ្នកហើយមែនអត់អ្នកថាកូនព្រះប៉ុន្តែអ្នកស្ដាប់សាតាំងចឹងមិនមែនកូនព្រះកូនសាតាំងបើកូនព្រះស្ដាប់ព្រះមែនអត់ដូចកូនយើងស្ដាប់យើងតែបើវាមិនស្ដាប់យើងទេវាស្ដាប់អ្នកណាផ្សេងចឹងអ្នកនឹងឪពុកវាហើយមែនអត់ឥឡូវដូចលៀបមានកូនបើកូនមិនស្ដាប់យើងវាស្ដាប់មនុស្សស្រីផ្សេងអញ្ចឹងច្បាស់ជាយើងនិយាយអ្នកឯងមិនមែនកូនខ្ញុំទេបើកូនខ្ញុំស្ដាប់ខ្ញុំហើយអញ្ចឹងអ្នកនោះបានសមជាម្ដាយអ្នកឯងព្រោះអ្នកឯងស្ដាប់តែគេហ្នឹងមែនអត់បើគេយល់បើគេស្ដាប់អ្នកនឹងធ្វើតាមអ្នកនឹងអ្នកនឹងជាម្ដាយគេហើយបើម្ដាយបើយើងជាម្ដាយវាត្រូវស្ដាប់យើងអញ្ចឹងមែនអត់យើងដូចគ្នាព្រះយេស៊ូវមានបន្ទូលថាបើអ្នកស្ដាប់ខ្ញុំអ្នកជាកូនរបស់ខ្ញុំតែបើអ្នកបដិសេធខ្ញុំអ្នកមិនមែនជាកូនខ្ញុំទេកុំនិយាយកូនព្រះកូនព្រះពួកអ៊ីស្រាអែលនិយាយថាសឹកកូនព្រះកូនព្រះព្រះយេហូវ៉ាជាព្រះនៃគេដល់ពេលដែលព្រះយេហូវ៉ាចាត់ព្រះយេស៊ូវមកក៏គេបដិសេធអញ្ចឹងព្រះយេស៊ូវនិយាយទៅកាន់គេថាអ្នករាល់គ្នាមិនមែនជាកូនខ្ញុំទេបើកូនខ្ញុំស្ដាប់ខ្ញុំអញ្ចឹងព្រះអង្គមានបន្ទូលថាម៉េចអ្នករាល់គ្នាមានអរិយសាតាំងជាឪពុកហើយអ្នករាល់គ្នាជួយចិត្តធ្វើតាមតណ្ហាដែលគប់ចិត្តដល់ឪពុករបស់អ្នកវាជាអ្នកសម្លាប់គេតាំងពីដើមមកសាតាំងជាអ្នកសម្លាប់គេតាំងពីដើមមកតាំងពីកាអ៊ីនអេបលមកម្លេះមនុស្សដំបូងចេះកាប់សម្លាប់គ្នាតាំងពីដើមរហូតដល់សង្គ្រាមកាប់សម្លាប់គ្នារហូតដល់សប្តាហ៍ថ្ងៃនេះឬតែកាប់សម្លាប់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 លួចឆក់ប្លន់ការអាក្រក់ជាច្រើនតណ្ហាមែនទេតណ្ហាការអាក្រក់ហើយមនុស្សដែលធ្វើដូច្នោះគឺអរិយសាតាំងជាឪពុកគេបើព្រះជាឪពុកគេគេកាប់សម្លាប់ទេគេអាក្រក់អត់អត់ទេអញ្ចឹងដែលគេអាក្រក់គឺមិនមែនព្រះជាឪពុកគេទេគឺអរិយសាតាំងព្រះមានទូលថាអ្នករាល់គ្នាដែលអាក្រក់គឺអ្នករាល់គ្នាមានអរិយសាតាំងជាឪពុកហើយវាជាអ្នកសម្លាប់គេតាំងពីដើមមកវាអត់មានសេចក្តីពិតសេចក្តីស្រឡាញ់សេចក្តីល្អទេ សាតាំងដែលល្អអត់អត់ទេអត់មានទេសេចក្តីពិតមានអត់អត់ទេតាំងពីដើមមកជាវាជាអ្នកសម្លាប់គេតាំងពីដើមមកវាមិនបាននៅជាប់ក្នុងសេចក្តីពិតវាអត់បាននៅជាប់ក្នុងសេចក្តីពិតមានន័យថាសាតាំងអត់បានដើរជាមួយព្រះទេអត់នៅជាប់នឹងព្រះទេព្រះជាសេចក្តីពិតតែសាតាំងអត់បាននៅជាប់នឹងព្រះទេហើយអត់ដើរតាមព្រះដែលបង្កើតខ្លួនទេសាតាំងជាទេវតានៃព្រះដែលក្បត់ព្រះចិត្តធំប្រហើនកោងកាចព្រះយេស៊ូវបានចង្អុលបង្ហាញឲ្យយើងដឹងថាអាសាតាំងហ្នឹងណាវាអត់នៅជាប់ព្រះអង្គវាអត់ធ្វើតាមព្រះអង្គវាប្រៀបដូចយើងបង្កើតកូនអ្នករាល់គ្នាជាឪពុកម្ដាយមានកូនវាដើរតាមសាតាំងហើយប្រព្រឹត្តការអាក្រក់វាអត់ជាប់ក្នុងសេចក្តីពិតទេឥឡូវយើងមើលព្រះបន្ទូលរបស់ព្រះព្រះយេស៊ូវមានបន្ទូលថាម៉េចវាមិនបាននៅជាប់ក្នុងសេចក្តីពិតវានេះគឺសំដែងអំពីសាតាំងព្រះយេស៊ូវបានបំភ្លឺយើងទាំងអស់គ្នាទីនេះដែរហើយក៏ដូចជាបំភ្លឺមនុស្សសម័យកាលដែលព្រះយេស៊ូវមានវត្តមានដែរឲ្យដឹងថាវាអត់ជាប់វាអត់បាននៅជាប់ក្នុងសេចក្តីពិតទេមានន័យថាវាអត់បាននៅជាប់នឹងព្រះដើរជាមួយព្រះនៅជាមួយព្រះរស់នៅជាមួយព្រះធ្វើតាមព្រះទេវាអត់មានសេចក្តីពិតទេវាធ្វើអ្វីតាមតែចិត្តវាមានន័យថាវាចង់ធ្វើធ្វើទៅតាមតែចិត្តវាចង់កាប់ចង់លួចចង់ឆក់តាមតែអំពើចិត្តវានៅលើផែនដីវាអត់យកព្រះដឹកនាំទេវាអត់នៅជាប់នឹងព្រះទេវាអត់ជាប់ក្នុងសេចក្តីពិតជាប់ក្នុងសេចក្តីស្រឡាញ់របស់ព្រះអត់មានព្រះជាមួយចវាយវាទេអត់ទេចឹងបានជាអ្នកណានៅក្រោមអំណាចសាតាំងគឺដូចសាតាំងសម្រាប់ស្រាប់ស្រាលស្រីស្រាលបែងស្រីមានប្រពន្ធហើយមានស្រីទៀតល្អអត់លេងលបែងល្អអត់ល្អកុហកគេល្អអត់លួចគេវាយគេស្អប់គ្នាចំណែនគ្នាច្អល់គ្នាបន្តិចបណ្ដាសាគ្នាល្អអត់អត់ល្អទេអញ្ចឹងអ្នកណាដែលប្រព្រឹត្តសេចក្តីហ្នឹងគឺស្ដាប់តាមអ្នកណាធ្វើតាមអ្នកណាសេចក្តីហ្នឹងល្អអត់អាក្រក់ព្រះទ្រង់ល្អចុះសេចក្តីអាក្រក់ណាគេអញ្ចឹងព្រះយេស៊ូវយាងមកគឺឲ្យរាជរបស់ព្រះអង្គឲ្យយល់ថាអ្វីដែលល្អអ្វីដែលអាក្រក់អ្វីទៅព្រះអ្វីទៅអារក្សសាតាំងពួកមនុស្សនៅពេលដែលមនុស្សអត់ស្គាល់អារក្សបងប្អូនត្រូវចាំទុកព្រះយេស៊ូវបានយាងមកស៊ីជម្រៅយ៉ាងជ្រាលជ្រៅជាមួយវិញ្ញាណអារក្សសាតាំងក្នុងគម្ពីរសញ្ញាចាស់ទាំងមូលអត់និយាយចំចំនឹងវិញ្ញាណអារក្សសាតាំងទេត្រឹមតែលបួងសេចក្តីលបួងទេប៉ុន្តែនៅពេលដែលព្រះយេស៊ូវយាងមកព្រះអង្គបានបកបើកអាក្រាតបើកអាក្រាតសាតាំងព្រះអង្គតែងតែលើកពីសាតាំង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 ហើយពួកសិស្សភ្លឺទៅភ្លឺទៅយល់ទៅយល់ទៅជ្រាបទៅដឹងទៅស្គាល់សាតាំងច្បាស់នៅពេលដែលពួកសិស្សរបស់ព្រះអង្គស្គាល់អរិយសាតាំងច្បាស់ព្រះយេស៊ូវយាងទៅឋានសួគ៌ពួកសិស្សនៅបន្តសាតាំងសាតាំងបំភ្លឺមនុស្សផ្សេងផ្សេងដាក់ទៀតព្រោះរឿងសំខាន់គឺអាសាតាំងហ្នឹងរឿងអរិយសាតាំងគម្ពីរសញ្ញាចាស់អត់បានបំភ្លឺឲ្យចំចំច្បាស់ច្បាស់ទេហើយមនុស្សងាយនឹងប្រព្រឹត្តបាបដោយអត់ដឹងថាបាបហ្នឹងអរិយទៅទៀតព្រោះអត់លឺអរិយអត់លឺថាទៅអ្វីទៅវិញ្ញាណអរិយសាតាំងអត់ទេនៅពេលដែលព្រះយេស៊ូវមានវត្តមាននៅលើផែនដីព្រះអង្គបានបំភ្លឺឲ្យចំចំចំអត់ប្រឆិតអត់ប្រឈៀងឲ្យចំថាអាក្រក់ហ្នឹងគឺអរិយសាតាំងអរិយសាតាំងអរិយមិនទៅពួកសិស្សឆ្ងល់ណាមិនស្រួលយល់ទេហើយពួកយើងនៅទីនេះក៏ឆ្ងល់ដែរដើម្បីបាត់ចម្ងល់លើកតែយើងជួបជុំគ្នាបំភ្លឺបំភ្លឺបំភ្លឺអរិយអរិយមកលើកខ្ញុំលើកពីអរិយមកពីលើកខ្ញុំលើកតែពីអរិយអរិយអរិយយើងភ្លឺទៅភ្លឺទៅយល់ទៅដឹងទៅអរិយអរិយពេញមាត់យើងដែរអរិយពេញចិត្តឯងហ្នឹងឯងធ្វើបាបអញធ្វើបាបក្រុមគ្រួសារអញឯងអរិយនៅពេលដែលព្រះបន្ទូលបានបំភ្លឺយើងបំភ្លឺយើងធ្វើឲ្យចិត្តយើងស្គាល់វាច្បាស់ដឹងពីវាច្បាស់ហើយចេះតតាំងនឹងវាចេះតតាំងវាចុះបើយើងអត់ស្គាល់អរិយស្គាល់វិញ្ញាណអរិយសាតាំងយើងច្បាំងវាតតាំងមួយវាមិនទៅអត់ស្គាល់វាប៉ុណ្ណឹង បានជាសម័យសញ្ញាណចាំមនុស្សជាច្រើនស្លាប់ច្រើនណាស់តែលើកតែយើងគ្រាឥឡូវនេះទេគ្រាប្រគុណដែលព្រះយេស៊ូវបានសម្ដែងឲ្យយើងស្គាល់ពីវិញ្ញាណអរិយសាតាំងគ្រាយើងនេះមានពរណាស់ហើយព្រះវិញ្ញាណនៃព្រះក៏ធ្វើការយ៉ាងអស្ចារ្យក្នុងជីវិតយើងដែរសូម្បីតែយើងនៅទីនេះក៏យល់ពីអរិយដែរក៏យល់ពីអរិយដែរមិនមែនដូចមនុស្សជំនាន់មុនគេយល់ទេនិយាយពីអរិយគេអត់ដឹងថាស្អីទៅអរិយទេហើយក៏អត់មានអ្នកណាបំភ្លឺដែរសូម្បីតែលោកមូសេដឹកនាំរាជអ៊ីស្រាអែលទាំងពាន់ទាំងម៉ឺនទាំងសែនទាំងលានក៏មិនបាននិយាយបង្រៀនអំពីអរិយដែរមិនដូចជំនាន់នេះខ្ញុំគ្រាន់តែដឹកនាំក៏ខ្ញុំបានយល់ពីអរិយហើយអាចបំភ្លឺអ្នកជាងលោកមូសេដឹកនាំរាជអ៊ីស្រាអែលជំនាន់មុនទៀតជំនាន់មុននេះលោកមូសេដឹកនាំអ៊ីស្រាអែលប៉ុន្តែមិនបានបង្រៀនស៊ីជម្រៅនឹងវិញ្ញាណអរិយទេគ្រាន់តែដឹកនាំរាជអ៊ីស្រាអែលថ្វាយបង្គំព្រះយេហូវ៉ាទេប៉ុន្តែឲ្យស្គាល់អរិយអត់ទេដោយសារតែរាជអ៊ីស្រាអែលអត់ស្គាល់អរិយច្បាស់អរិយលបួងគេច្បាំងជាមួយអ្នកដឹកនាំទាស់ប្រឆាំងជាមួយអ្នកដឹកនាំទាស់ប្រឆាំងនឹងព្រះហើយធ្វើឲ្យគេស្លាប់វិនាសនៅទីរហោឋានមិនបានចូលទឹកដីសន្យាទេដោយព្រោះអីគេអត់ស្គាល់អរិយស្គាល់អរិយសាតាំងដល់ពេលគេអត់ស្គាល់គេត្រូវស្លាប់គេអត់បានចូលទឹកដីសន្យាទេចេញពីអេស៊ីបមិនទាន់រួចខ្លួនទេព្រោះពឹងលើលោកមូសេហើយលោកមូសេក៏មិនបានដឹកនាំអ៊ីស្រាអែលស្គាល់អរិយទៀតអញ្ចឹងគេស្លាប់ដោយសារអរិយចេញពីអេស៊ីបឆ្លងកាត់ទីរោឋានអរិយលបួងគេឲ្យបះបោមួយព្រះស្លាប់ដដែលអត់បានសង្គ្រោះទៀតអត់បានសង្គ្រោះហេតុអីពួកគេយករូបព្រះផ្សេងផ្សេងជំនួសព្រះយេហូវ៉ាហើយគេបះបោជាមួយអ្នកដឹកនាំគេត្រូវស្លាប់ដូចគ្នាដែរយើងចំនួននេះគឺជាចំនួននៃព្រះវិញ្ញាណបរិសុទ្ធដឹកនាំហើយយើងមានពរណាស់ហើយតាមរយៈព្រះយេស៊ូវយើងមកបំភ្លឺលោកីចំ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 អត់បាច់ប្រឆិតប្រជាងទេហើយធ្វើយើងលឺយល់យល់យល់ហើយទៅយល់ហើយយល់ហើយដឹងហើយនៅតយល់ទៀតនឹងយើងយល់យើងដឹងពីអរិយសឹងតែពិបាកតយល់មួយវាចូលទម្រាំអត់ដឹងពីអរិយទៀតតយល់មិនទៅចឹងហើយបានជាអ៊ីស្រាអែលស្លាប់ទាំងពាន់ទាំងម៉ឺនទាំងសែនទាំងលានអ្នកដែលចេញពីអេស៊ីបអត់បានចូលទឹកដីសន្យាចូលបានតែពីរនាក់យូស្វេនិងកាឡេបតែពីរនាក់គាត់ហើយនឹងកូនចៅកើតចំនួនក្រោយក្នុងទីរហោឋានអ្នកចាស់ដែលនៅអេស៊ីបគឺអត់បានចូលទេស្លាប់ទាំងអស់ដែលគេចេញពីអេស៊ីបមកនៅទីរហោឋានហើយគេបានបង្កើតកូនចំនួនក្រោយកូនចំនួនក្រោយគេទេដែលបានចូលទឹកដីសន្យាដែលមានអ្នកដឹកនាំពីរនាក់គឺយូស្វេនិងកាឡេបតែពីរនាក់គាត់ហេតុអីដោយសារអរិយលបួងរាជអ៊ីស្រាអែលនៅទីរហោឋានរាជអ៊ីស្រាអែលមិនបានចូលដោយព្រោះគេបះបោចំពោះព្រះជាដរាមចឹងហើយបានជាព្រះយេហូវ៉ាមានទូលថាម៉េចឯងរាល់គ្នាមិនបានសម្រាកឡើយឯងតែងតែបះបោអញ្ចឹងមិនបានស្គាល់ទីសម្រាប់ទីវាលស្មៅខៀវខ្ចីទឹកហូរគ្រឿនគ្រឿនទេអត់បានឃើញទឹកដីសន្យាចូលទៅក្នុងទឹកដីសន្យាសុខសាន្តទេអត់ទេហើយយើងដូចគ្នាព្រះយេស៊ូវយាងមកទី1ឲ្យស្គាល់ព្រះអង្គឲ្យស្គាល់ព្រះយេស៊ូវសង្គ្រោះយើងឲ្យរួចពីបាបហើយឲ្យជឿដល់ព្រះអង្គរួចផុតពីបាបហើយឲ្យប៉ោយព្រះអង្គពឹងលើព្រះអង្គហើយដើរជាមួយព្រះអង្គឲ្យជាប់ហើយព្រះអង្គនឹងបំភ្លឺឲ្យយើងយល់បន្ទាប់ពីយល់ពីព្រះអង្គហើយស្រឡាញ់ព្រះអង្គហើយបន្ទាប់ទី2ចំណុចទី2ឲ្យស្គាល់អរិយស្គាល់អរិយហើយអរិយហ្នឹងឯងដែលប្រទានចិត្តយើងប្រទានយើងឲ្យដាច់ចេញឬក៏អត់មានទំនាក់ទំនងឬក៏មិនបានស្រឡាញ់ព្រះហេតុផលគឺអរិយអ្នករាល់គ្នាដូចគ្នាដែរហេតុផលដែលវាមិនចង់ឲ្យយើងមានចិត្តរួបរួមតែមួយក្នុងសេចក្តីស្រឡាញ់ដើម្បីចូលមកសរសើរនឹងការថ្វាយបង្គំព្រះគឺហេតុផលគឺអរិយថ្ងៃនេះបំភ្លឺយើងទាំងអស់គ្នាដែរហេតុផលដែលយើងអត់ស្រឡាញ់គ្នាបានគឺអរិយហេតុផលដែលយើងមិនអាចរួមគ្នាតែមួយបានគឺអរិយហេតុផលដែលយើងអត់មានចិត្តអំណរដើម្បីចូលមកសរសើរនឹងការព្រះមិនចង់មកថ្វាយបង្គំព្រះគឺដោយសារអរិយលើកតែយើងស្រឡាញ់ព្រះយេស៊ូវហើយព្រះយេស៊ូវយើងមកបានបញ្ជាក់ថាបើមិនស្រឡាញ់ព្រះអង្គទេអ្នករាល់គ្នាស្លាប់ក្នុងអំពើបាបស្លាប់ក្នុងបាបយើងខ្លាចបាបស្លាប់អត់បើខ្លាចជឿហើយបើជឿត្រូវតែស្រឡាញ់ព្រះអង្គអស់ពីចិត្តគំនិតព្រលឹងវិញ្ញាណ ដល់ពេលដែលស្រឡាញ់ព្រះអង្គព្រះអង្គបំភ្លឺយើងឲ្យស្គាល់ព្រះអង្គច្បាស់សិនស្គាល់ច្បាស់ហើយអូព្រះអង្គជាព្រះនៃខ្ញុំមែនស្រឡាញ់ខ្ញុំខ្លាំងណាស់ហើយស្រឡាញ់ហើយយ៉ាងម៉េចទៀតបន្ទាប់ពីស្រឡាញ់ព្រះអង្គដឹងថាព្រះអង្គល្អហើយសន្យាសពបែបយ៉ាងទៅឯនគរឋានសួគ៌ហើយមិនទៀតព្រះអង្គឲ្យយើងយល់ពីអរិយកូនត្រូវយល់ពីអរិយតែប្រហែលហ្នឹងវាលបួងកូនឯងឲ្យស្អប់ឪទៀតដាច់ចេញពីឪលែងមកថ្វាយបង្គំតែប្រហែលហ្នឹងឥឡូវស្គាល់ព្រះថាស្រឡាញ់ព្រះហើយប្រហែលហ្នឹងគម្ពីរក៏មិនមើលការថ្វាយបង្គំជួបជុំក៏អត់អាហ្នឹងពោទៀតអរិយយកទៅទៀតរឿងសំខាន់អរិយមិនប្រណីយើងទេតែព្រះមកបំភ្លឺយើងដើម្បីយើងភ្លឺភ្លឺឲ្យយ៉ាងម៉េចដល់ជាប់ស្រឡាញ់ហើយបំណងព្រះចង់ឲ្យយើងថ្វាយបង្គំព្រះព្រះបានប្រើលោកម៉ូសេរំដោះរាជអ៊ីស្រាអែលឲ្យចេញពីផារ៉ោនដើម្បីមកថ្វាយបង្គំព្រះយេហូវ៉ាហើយព្រះយេស៊ូវយាងមករំដោះយើងរួចផុតពីបាបនៃលោកីគឺអរិយដើម្បីថ្វាយបង្គំព្រះយេស៊ូវអញ្ចឹងត្រូវតែយើងស្រឡាញ់ព្រះហើយស្រឡាញ់ព្រះយ៉ាងអស់ពីចិត្តហើយព្រះនឹងបំភ្លឺយើងឲ្យយល់យល់ហើយព្រះចំណុចទី2ព្រះអង្គបំភ្លឺយើងឲ្យយល់ពីអរិយព្រោះអានឹងឯងដែលលបួងកូនឯងហើយក៏ឯងបាបអាក្រក់ក៏ដោយសារវាដែរមានតែពីរចំណុចទេទី1ស្គាល់ព្រះអង្គឲ្យច្បាស់ស្រឡាញ់ព្រះអង្គទី2ព្រះអង្គបំភ្លឺយើងឲ្យស្គាល់អរិយហើយតតាំងនឹងវាកុំចាញ់បញ្ឆោតវាដែលវាបញ្ឆោតកូនឯងឲ្យស្អប់ព្រះសេចក្តីល្វងវាគឺឲ្យយើងបដិសេធព្រះហើយស្ដាប់តាមវាឲ្យអាក្រក់តែអាក្រក់មួយព្រះហើយអាក្រក់នឹងគ្នាជីវិតយើងឃើញតែទាស់ទេប្តីប្រពន្ធក៏ដោយកូនក៏ដោយមែនអត់កុំរំពឹងថាក្រុមគ្រួសារមួយសុខសាន្តបើសិនអត់មានព្រះគ្រួសារសិតតែអរិយប្តីក៏អរិយប្រពន្ធក៏អរិយកូនក៏អរិយហើយសុខត្រង់ណាសំណួរមើលអ្នកថាសុខសាន្តយកសាតាំងជាឪពុកគ្រប់គ្នាមានអរិយសាតាំងជាឪពុកគម្ពីរសម្ដែងថាម៉េចអ្នករាល់គ្នាមានអរិយសាតាំងជាឪពុកតែអ្នករាល់គ្នាបដិសេធព្រះយេស៊ូវគឺអរិយហើយនិយាយចំព្រះយេស៊ូវមានបន្ទូលថាម៉េចវាអត់មានសេចក្តីពិតទេហើយវាជាអ្នកសម្លាប់គេហើយមានតែការអាក្រក់ហើយការដែលយើងអាក្រក់នឹងគ្នានឹងគឺអរិយហើយហើយបើមានព្រះទាស់តែងអត់អត់ទេមែនអត់អញ្ចឹងចង់ឃើញគ្រួសារមានសុភមង្គលសុខសាន្តគ្រប់គ្នាយកព្រះយេស៊ូវជាឪពុកធំឋានខ្ញុំមានព្រះយេស៊ូវមានសេចក្តីស្រឡាញ់សុខសាន្តចិត្តយើងមានព្រះយេស៊ូវសុខអត់ចុះចិត្តយើងមានអរិយសុខអត់ចិត្តយើងមានអរិយប្តីយើងមានអរិយកូនយើងមានអរិយសុខអត់អញ្ចឹងចង់សុខអត់ចង់សុខមកឯព្រះយេស៊ូវទទួលព្រះយេស៊ូវមាននេះជាចម្លើយព្រះយេស៊ូវបានយាងមកឲ្យយើងស្គាល់អរិយសាតាំងរឿងហេតុរាល់ថ្ងៃនេះគម្ពីរទាំងមូលឲ្យយើងស្គាល់អរិយពួកវាមិនឲ្យយើងជួបជុំគ្នាហើយយើងជាចាស់ទុំនៅទីនេះយើងនឹងធ្វើជាគំរូដល់កូនក្មេងយើងឬក៏កូនចៅយើងគ្រប់ទាំងដំណរហើយយើងនឹងមិនបំបត្តិចោលក្នុងការដែលយើងជួបជុំគ្នាឡើយព្រោះជាគំរូដល់កូនចៅយើងចំនួនក្រោយក្រោយអត់ពីយើងទៅគេនឹងតំណាងយើងហើយបើយើងអត់ធ្វើជាគំរូអត់ជួបជុំថ្វាយបង្គំនាំកូនចៅយើងថ្វាយបង្គំព្រះអញ្ចឹងកូនចៅយើងទៅថ្វាយបង្គំអីវិញបាទមិនទៅព្រះផ្សេងផ្សេងហើយអត់មែនអត់បាទយើងមើលរូបភាពព្រះយេស៊ូវព្រះយេស៊ូវបានដឹកនាំសិស្សរបស់ព្រះអង្គឲ្យស្គាល់ព្រះអង្គឲ្យស្រឡាញ់ព្រះអង្គពេលដែលព្រះអង្គយាងទៅឋានសួគ៌ហើយសិស្សរបស់ព្រះអង្គបន្តដឹកនាំមនុស្សតទៀតឲ្យស្គាល់ព្រះយេស៊ូវហើយអត់ពីសិស្សរបស់ព្រះយេស៊ូវហើយសិស្សចំនួនក្រោយចំនួនទី1ចំនួនទី2ចំនួនទី3គេបន្តដដែលដដែលដដែលឲ្យមនុស្សថ្វាយបង្គំព្រះដដែលដដែលហើយយើងត្រាប់តាមព្រះយេស៊ូវដែលព្រះអង្គបានបន្សល់ជាគំរូដំបូងដល់យើងទាំងអស់គ្នាអត់ពីយើងកូនយើងចៅយើងបន្តជំនួសយើងទៀតអាមែនអញ្ចឹងកុំឲ្យភ្លេចក្នុងការជួបជុំគ្នាព្រោះយើងធ្វើនេះជាគំរូល្អដល់កូនយើងហើយកូនយើងស្គាល់ព្រះស្គាល់ព្រះតាមរយៈយើងយើងបានសម្ដែងអំពីព្រះដល់កូនយើងដូចគ្នាដែរតាមរយៈខ្ញុំធ្វើឲ្យយើងទាំងអស់គ្នាស្គាល់ព្រះកាន់តែច្បាស់ហើយអត់ពីខ្ញុំទៅនឹងមានអ្នកជំនួសខ្ញុំហើយដឹកនាំបងប្អូនយើងឲ្យស្គាល់ព្រះកាន់តែច្បាស់ពីមួយចំនួនទៅមួយចំនួនឲ្យស្គាល់ព្រះយេស៊ូវច្បាស់ទៅឋានសួគ៌បើស្គាល់ព្រះយេស៊ូវមិនច្បាស់ទេអរិយល្បួន ល្បួងស្អប់ព្រះមិនថ្វាយបង្គំព្រះទៅថ្វាយបង្គំព្រះផ្សេងផ្សេងហើយព្រះផ្សេងផ្សេងអត់ជួយបានទេអត់សង្គ្រោះបានទេអញ្ចឹងសរុបមកហេតុផលទី1គឺព្រះអង្គមកជាពន្លឺឲ្យមនុស្សទី1សម្ដែងមនុស្សថាគ្រប់គ្នាមានបាបហើយបើមិនជឿព្រះយេស៊ូវអត់អាចបានសង្គ្រោះរួចផុតពីបាបទេព្រះយេស៊ូវតែមួយគត់ជាដង្វាយលួបាទហើយបើជឿព្រះយេស៊ូវបងមានលក្ខខណ្ឌអត់មានលក្ខកាត់ចិត្តឆ្កាងសាច់ឈាមលីឈើឆ្កាងដល់តាមព្រះអង្គប្រែចិត្តលះកាត់ចិត្តបាទដោះមនុស្សចាស់ហើយត្រូវកើតជាថ្មីឲ្យស្រឡាញ់ព្រះអស់ពីចិត្តគំនិតព្រលឹងវិញ្ញាណហើយស្រឡាញ់អ្នកដទៃហើយនៅជាប់នឹងព្រះអង្គដើរជាមួយព្រះអង្គនៅជាប់ក្នុងសេចក្តីពិតកុំដោយអរិយអត់នៅជាប់ក្នុងសេចក្តីពិតទេគម្ពីរតាមម៉េចវាអត់នៅជាប់ក្នុងសេចក្តីពិតទេមានតែពាក្យកំពូលឬកុហកបោះប្រាស់វាអត់នៅជាប់ក្នុងសេចក្តីពិតតែព្រះអង្គតម្រូវយើងនៅជាប់ក្នុងសេចក្តីពិតនៅជាប់នឹងព្រះព្រះជាគល់យើងជាផ្នែកហើយនឹងមានផ្កាផ្លែដែលព្រះនឹងបញ្ចេញផ្កាផ្លែដល់ពេលយើងនៅជាប់នឹងព្រះអង្គមានផ្កាមានផ្លែចេញមកហើយបើនៅជាប់ព្រះអង្គអត់មានផ្កាផ្លែទេសេចក្តីស្រឡាញ់អំណរអសប្បាយអត់មានទេនៅក្នុងជីវិតយើងបាទនេះជាចម្លើយហើយយើងនឹងបន្តទៅទៀតទាក់ទងអំពីលក្ខណៈអរិយនេះជាចំណុចទី1ទេនៅខពីផ្សេងផ្សេងទៀតតែយើងនឹងបន្តវគ្គក្រោយទៀតព្រោះអរិយជាគោលដៅចំណុចទី2ដែលព្រះអង្គសម្ដែងឲ្យអ្នកដែលស្រឡាញ់ព្រះអង្គឲ្យបានដឹងអាមែនអត់ចំណុចទី1គឺឲ្យស្គាល់ព្រះអង្គចំណុចទី2ឲ្យស្គាល់អរិយតែប៉ុណ្្នឹងឯងអត់មានរៀនអីច្រើនទេទី1ស្គាល់ព្រះអង្គហើយស្រឡាញ់ព្រះអង្គធ្វើតាមព្រះអង្គទី2ស្គាល់អរិយចេះតតាំងមួយវាក្រែងលោវាលបួងយើងឲ្យដាច់ចេញពីព្រះស្អប់ព្រះមិនស្រឡាញ់ព្រះស្លាប់អរគុណព្រះយើងដល់ម៉ោងហើយហើយយើងអធិដ្ឋានហើយយើងនឹងបន្តមេរៀនតទៅទៀតមានខគម្ពីរជាច្រើនទៀតយើងនឹងបន្តមេរៀនដដែលនៅសប្តាហ៍ក្រោយឥឡូវយើងអធិដ្ឋានព្រះយេស៊ូវគុណអរព្រះគុណទ្រង់សេចក្តីស្រឡាញ់របស់ព្រះអង្គស្រឡាញ់មនុស្សលោកជាខ្លាំងដល់ម្ល៉េះទ្រង់បានយាងមកបំភ្លឺកូនទាំងអស់គ្នាឲ្យដឹងអំពីអំពើបាបអំពីបាបនៅចំពោះទ្រង់បើមិនមានព្រះអង្គបើមិនបានជឿដល់ព្រះអង្គគ្មានផ្លូវណារួចផុតពីបាបបានសេចក្តីសង្គ្រោះឡើយសូមឲ្យពួកកូនទាំងអស់គ្នាបានភ្លឺឡើងតាមរយៈព្រះបន្ទូលរបស់ព្រះអង្គបានប្រកាសផ្សាយមកកាន់ពួកកូនទាំងអស់គ្នាហើយពួកកូនបានឮហើយបានភ្លឺហើយទទួលស្គាល់បាបនៅចំពោះទ្រង់ហើយត្រូវការព្រះនាមព្រះយេស៊ូវគ្រីស្ទតែមួយគត់ដែលសង្គ្រោះកូនទាំងអស់គ្នារួចផុតពីបាបហើយតាមរយៈទ្រង់នឹងបំភ្លឺឲ្យកូនស្គាល់ព្រះអង្គយ៉ាងជាក់ច្បាស់ហើយឲ្យកូនបានស្រឡាញ់ដល់ព្រះអង្គហើយព្រះអង្គក៏បានសម្ដែងឲ្យកូនស្គាល់អរិយដើម្បីតតាំងនឹងអរិយអរិយឲ្យដែលលបួងកូនឲ្យបដិសេធព្រះអង្គហើយមិនបានមកឲ្យព្រះអង្គស្រឡាញ់ព្រះអង្គសូមឲ្យកូនទាំងអស់គ្នាមានប្រាជ្ញាកុំឲ្យចាញ់បញ្ឆោតអរិយតាមរយៈព្រះបន្ទូលដែលបំភ្លឺកូនទាំងអស់គ្នាហើយសូមគង់ជាមួយកូនទាំងអស់គ្នាជាជំនួយដ៏អស្ចារ្យដល់កូនទាំងអស់គ្នាឲ្យកូននៅតែស្មោះត្រង់ហើយជឿដល់ព្រះអង្គស្រឡាញ់ដល់ព្រះអង្គហើយមានអំណាចក្នុងការតតាំងនឹងអរិយកុំឲ្យចាញ់បញ្ឆោតវាឡើយហើយឲ្យកូននៅតែមានចិត្តតែមួយរួបរួមគ្នាក្នុងសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ចិត្តតែមួយស្រឡាញ់គ្នាទៅវិញទៅមកហើយតាំងឲ្យមានថ្ងៃជុំសម្រាប់ជារៀងរាល់ថ្ងៃអាទិត្យដើម្បីជាគំរូដល់កូនចៅជំនាន់ក្រោយអត់ពីពួកកូនដែលជាចាស់ទុំទៅក៏អធិដ្ឋានឲ្យអរព្រគុណទ្រង់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអរគុណអាមែន។